idea. លោកស្រីនិងកញ្ញាជាទីគោរពនិងជាទីមេត្រីពេលវេលាដែលប្រុសឯកឧត្តមលោកជំទាវនៃអង្គការអង្គលោកស្រីបានជួបទៅទៅរោចាំក៏បានចូលមកដល់ទៅទៅរោចាំជាថាឥឡូវនេះបានចូលមកដល់ហើយរវាងកីឡាករបង្គោលប្រហមនៃព្រះរាជាណាចក្រកម្ពុជាជ័យនីណាអូខេបាទសូមតវិញតាមពីរូស៊ីបាទឥឡូវនេះទូលមួយដែរហើយសូមតែសង្ហាជាបន្តស្ថាបនាកម្មណាកាត់បន្លាយដល់ណាកាត់បន្លាយស្នាមសងទៅវិញរបស់សូលូវីនេះកែជួយរបស់ជឿត្រាប់ជួយរបស់ជេនីណាធាក់ទុកទៅនេះសូលូវីដែរចូលជេនីណាថយបន្តិចគាត់ជឿស្នាមមួយរបស់សូលូវីស្រាប់កាត់តែកាត់សងជួយខ្លាំងកាត់អោបជេនីណាមិនអាចអោបទេកញ្ញាកណាលសម្រួលការប្រកួតជួយរបស់សូលូវីអំពីរូស៊ីបាទ
ตัดทวีตัดทวีจริงจริงพูดแต่ไปต่อไปต่อไปทวีตาวแต่จะกุ้งแจ็คตัดไปแต่ไอ้เนี่ยก็น่ารู้กว่าไปไอ้โจลีสแรมตัดไปลีสแรมไปจู๊ดจู๊ดตัดไปมาด้วยตัดจู๊ดแรมลีสแรมจู๊ดไปจู๊ดที่ลงมาที่แรมไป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 จู๊ดแรมต้องจู๊ดมาไปแคนเซิลลี่ไปดีแค่ที่สุดก็ไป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 បាយពូនឹងកំណត់បានបោះតាមពីប្រាយ៉ាងបាយពូនឹងផ្នែករបស់យើងគាត់ក៏បានបាប្រើនឹងផ្នែកខ្លួនបរិភ័យរបស់យើងបានអ្នកខ្លះទៅក៏បានពីបន្លែបានសំរងបែបទៅពេលថ្ងៃជុំបន្តតែជួយសូលូវីជួយទៅលើទឹកជួយទៅលើទឹកមួយទៀតមកជួយជួយកាប់តម្លៃចូលទៅសើមកស្ដាំរបស់សូលូវីអាយ៉ាកណាត់លូបែបសូមឲ្យវិស័យពុទ្ធផែរបស់កម្ពុជាសកស្អាតទៅលើពិភពលោកក្នុងទុកទឹកសម័យនៃជោសន្តិភាពអញ្ញាកណាលោកបបៃសូមទៅមុខប្រជាពលរដ្ឋកម្ពុជាតាមតាមសន្តិភាពនៅក្នុងបេះដូងរបស់បងប្អូនម្នាក់មួយម្នាក់មួយណាប្រជាជាតិពលរដ្ឋកម្ពុជារួមក្នុងក្រុមសន្តិភាពតែចូលបកែងមួយរបស់សូលូវីយេនីណាបផលបន្តិចចាំទៅទីពីរហើយអរគុណដល់អ្នកដែលគោរពរបស់យើងទាំងហ្វាយណារ៉ោហើយតោះគុណទៅវត្តរុស្រីនឹងកញ្ញាជាទីគោរពនិងជាទីមេត្រីអរទី3ក៏ពត់ចុងក្រោយហើយរៀបកីឡាករសូលូវីជួយតាមបៃកាត្រៃបាទបាទតែបន្តៃបន្តៃនឹងគឺថាទឹករំបៃព្រៀបរបស់បាទតែចូលតែបន្តិចអូពីណាខៃថាអូបាទយ៉ាងថាសតថាសតអាចមានអូ
ំរត់ទៅផ្ទុយហ្នឹងណាទៅខ្លួនខ្លាំងអើយអរគុណដល់បងប្អូនទាំងអស់គ្នាវិញសម្រាប់សាលាគ្រូបងប្អូនទាំងអស់គ្នាដូចជាគាំទ្រដល់ពីជាប់ទៅកម្មវិធីចាំពេលកម្លាំងឆែកទៀតជួយស្ដាប់អោតែជុំគុំតែជុំគុំរបស់យើងនេះណាលោកតែជាអ្នកបញ្ជាការបង្គុំនិងគ្រប់គ្រងតែលោកសាវិតសម្រាប់ជួយរបស់យើងនេះណាត្រាក់ទៅលោកសេរីថ្មីតាមវិធីចុងក្រោយសម្រាប់ទឹកទី3ដែលជាទឹកចុងក្រោយរបស់ទីណាផត2ត្រាក់ទៅចប់ទឹកទី3ទីនេះ Final Round ចែកកាយបាន1ចំណាយក៏សូមផ្ដល់ទៅនាទីជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលទីផ្លូវការបាទសូមអរគុណគូនីណា